សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗ Vivo ធំហើយនេះជើមពេលនេះភរិយាកវីម្ចាស់ស្ទឹងសង្កែកំពុងឈឿនហោះពីប្រទេស Norway មកចាត់ការតាមផ្លូវច្បាប់លើការរំលោភកម្មសិទ្ធិបញ្ញាទោះបីជាខាងផលិតកម្ម Sunday បានចេញមុខសុំទោសជាសាធារណៈនិងធ្វើការលុបបទចម្រៀងដែលមានទំនង់ជើងថាអូនជាអ្នកមានសមនិងអ្នកមានដូចគ្នាជារឿងដែលនាងជើមចេញពីបណ្ដាញ YouTube និង Page តោះខ្លួនក្តីក៏ប៉ុន្តែភាពជំរងចម្រាស់និងការកើតទុកមិនសុខចិត្តពីសំណាក់គ្រួសារកបីម្ចាស់ស្ទឹងសង្កែគង់បញ្ឈឿននៅតែកើតមានដដែលក្រៅផ្ទុះកំហឹងរឿងតារាសម្ដែងវ័យក្មេងនេះជើមយកស្នាដៃស្វាមីទៅកែកលៃច្រៀងបែបអាឡេអាឡូស្រាប់តែថ្មីៗនេះភរិយាកបីម្ចាស់ស្ទឹងសង្កែគង់បញ្ឈឿនសុកចិត្តហោះពីប្រទេសណូវេសមកចាត់ចែងវិធានការតាមផ្លូវច្បាប់លើការរំលោភកម្មសិទ្ធិបញ្ញាជាមួយគ្នានេះគេសង្កេតឃើញថាថ្មីៗនេះអ្នកនិពន្ធប្រចាំផលិតកម្ម Sunday លោកហេនមីហួរបានចេញមុខមកទទួលកំហុសរបស់ខ្លួនដោយព្រមលុបចម្រៀងកែថ្មីនេះចោលពី Page Facebook និង YouTube របស់ផលិតកម្មតែម្ដងដើម្បីបញ្ឈប់ការមិនពេញចិត្តពីមហាជននិងសុំទោសជាសាធារណៈជាពិសេសសុំទោសដល់វិញ្ញាណក្ខន្ធកវីនិពន្ធឆ្នាំគង់បញ្ឈឿននិងក្រុមគ្រួសារដែលខ្លួនបានយកចម្រៀងមរតកដើមដែលមានចំណងជើងថានិកភូមិភ្នំធំឬថ្ងៃដែលអូនចុកឈាមមកកែប្រែដោយសារតែលោកនៅវ័យក្មេងមិនបានគិតឲ្យវែងឆ្ងាយទោះជាបែបនេះក្តីតែមហាជនសង្កេតឃើញថាខាងក្រុមគ្រួសារកវីគង់បញ្ឈឿននៅតែមិនអស់ចិត្តនិងមិនបានទទួលយកនៃការសុំអភ័យទោសពីខាងផលិតកម្ម Sunday នោះទេរហូតភរិយាកវីម្ចាស់ស្ទឹងសង្កែគង់បញ្ឈឿនហោះពីប្រទេស Norway ដើម្បីមកសាកសួរផ្លូវច្បាប់តាមផ្លូវជពាក់ព័ន្ធទៅនឹងការលួចចម្លងចម្រៀងដោយគ្មានការអនុញ្ញាតបែបនេះបើតាមការបញ្ជាក់ពីលោកមុតថាវីដែលជាកូនប្រសារកវីល្បីឈ្មោះគង់បញ្ឈឿនដែលបានប្រាប់តាមរយៈបណ្ដាញសង្គមថាម្ដាយក្មេកមកលើកនេះគឺមានរឿងជាច្រើនដោយគោលដៅទី1គឺលោកស្រីចង់មកសម្រាកនៅស្រុកខ្មែរឲ្យបាន 5-6 ខែក្នុង1ឆ្នាំតែដោយសារមានរឿងពាក់ព័ន្ធនឹងបញ្ហាគេយកប័ណ្ណចម្រៀងទៅធ្វើអញ្ចឹងចឹងគឺគាត់ត្រូវតែមកដើម្បីជួបជាមួយនឹងខាងក្រសួងដើម្បីទាមទារកម្មសិទ្ធិបញ្ញាហើយក៏នៅតែមានរឿងរ៉ាវជាច្រើនទៀតមានជាបន្តទៀតគឺសម្ដេចតេជោហ៊ុនសែនសរសើរអោកសុគន្ធកញ្ញាព្រោះសម្លេងដ៏ពីរោះច្រៀងក្នុងប័ណ្ណស្ពានសាងស្នេហ៍តម្រងសាងកេរ្តិ៍ឈ្មោះល្បីល្បាញមកទល់នឹងពេលនេះឃើញថាកម្ពុជាតារាចម្រៀងកញ្ញាអោកសុគន្ធកញ្ញាខិតខំប្រឹងប្រែងយ៉ាងខ្លាំងនៅក្នុងការងារសិល្បៈមិនថាយប់ឬថ្ងៃលើពីនេះរាល់ការបញ្ចេញសមត្ថភាពសម្លេងរបស់នាងត្រូវបានមហាជនជាច្រើនបាននាំគ្នាសរសើរគ្រប់គ្នាតែម្ដងជាស្ដែងការពីពេលថ្មីៗនេះដែរតារាចម្រៀងស្រីស្រស់រូបនេះបានលេចមុខច្រៀងនៅក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរដែលបានលើកនៅបទចម្រៀងចំនួនមុនជាច្រើនមកច្រៀងដែលក្នុងនោះនាងបានលើកនៅបទស្ពានសាងស្នេហ៍ដែលច្រៀងយ៉ាងពីរោះនិងទទួលបានការកោតសរសើរពីសំណាក់អ្នកទស្សនាជាច្រើនអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺនៅក្នុងនោះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានលេចនៅពាក្យពេចន៍សរសើរដ៏មានន័យទៅកាន់តារាស្រីរូបនេះយ៉ាងដូចស្រុតថាកញ្ញាកូនច្រៀងបានពីរោះណាស់សូមសរសើរកូនស្រីក្រោយពីបានឃើញបែបនេះតារារូបនេះពិតជារំភើបនិងអរគុណយ៉ាងខ្លាំងដល់សម្ដេចដែលបានសរសើរនិងលើកទឹកចិត្តដល់រូបនាងនៅក្នុងការច្រៀងចម្រៀងបែបនេះជាលើកដំបូងព័ត៌មានចុងក្រោយមួយទៀតគឺដាក់ចំណងជើងថានៅចាំតួបុរសស្បែកខ្មៅនៅក្នុងរឿង The Ghost Must Be Crazy ទេតើតែស្លាប់បាត់ហើយទើបគេដឹងពីជីវិតរបស់លោករស់នៅបែបនេះប្រិមិត្តមួយចំនួនដែលធ្លាប់តាមដានរឿងបរទេសដល់ល្បីឈ្មោះដែលមានចំណងជើងថា The Gods Must Be Crazy ច្បាស់ជានៅចាំបរិសស្បែកខ្មៅដែលមានឈ្មោះថា Anshu ដែលជាតួអាចដល់ល្បីនៅក្នុងរឿងនេះដំបងឡើយលោកគឺជាជនជាតិអាហ្វ្រិកគឺជាកសិករម្នាក់ដែលមានជីវិតសាមញ្ញនិងមានជីវភាពលំបាកក៏ប៉ុន្តែចាប់ផ្ដើមទទួលបានភាពជោគជ័យក្រោយពីសម្ដែងជាតួឯកនៅក្នុងរឿង The Gods Must Be Crazy ដែលជារឿងបរទេសដល់ល្បីល្បាញខ្លាំងនៅចំនួននោះប៉ុន្តែអ្វីដែលហួសចិត្តនោះគឺបើទោះបីជារឿងនេះមានភាពល្បីល្បាញរហូតរកចំណូលបានជាង100លានដុល្លារយ៉ាងណាក្ដីក៏លោកបានទទួលកម្រៃតិចជាង 2,000 ដុល្លារតែប៉ុណ្ណោះសម្រាប់ការថតជាតួឯកលោកក្រៃម៉ាក់បន្តពីមានប្រជាប្រិយភាពហើយទើបលោកឡើងថ្លៃខ្លួនដល់ទៅ 80,000 ដុល្លារសម្រាប់ថតភាគ2នៃរឿងមួយនេះចំណែកឯទឹកប្រាក់ដែលទទួលបានពីការថតភាគ2នៃរឿងនេះលោកយកទៅធ្វើផ្ទះនៅតំបន់បណ្ដាញអេកេសនីនិងបណ្ដាញទឹកសម្រាប់គ្រួសារលោកដែលរូបលោកមានប្រពន្ធ3នាក់និងកូន6នាក់នៅក្នុងបន្ទុកម្យ៉ាងវិញទៀតបន្ទាប់ពីមានភាពជោគជ័យនៅក្នុងការថតរឿងមកលោកក៏ទទួលបានការថតរឿង5ផ្សេងៗទៀតដែលសុទ្ធសឹងតែជារឿងដែលល្បីល្បាញដូចជារឿង Crazy Safari រឿង Crazy Hong Kong និងរឿង The Gods Must Be Crazy in China ចុងក្រោយមួយទៀតនៅក្នុងឆ្នាំ1996ទោះជាយ៉ាងណាក្តីក្រោយពីបញ្ចប់ការថតរឿងទាំងអស់នោះហើយលោកក៏ត្រឡប់ទៅរកនៅប្រទេសរបស់ខ្លួនវិញដែលមានការចិញ្ចឹមសត្វធ្វើស្រែចម្ការដាំបន្លែដល់ថ្ងៃទី12សីហាឆ្នាំ2003លោកក៏ទទួលមរណភាពក្នុងអាយុ58ឆ្នាំផងដែរ